จ้าโมตนาภิพคลังเด้บาดสบายจัดคลังบ่สบายจัดคลังแม่นเด้บ่อ้ายบังหันพิจารณาอารมณ์របស់អូនឲ្យคลังคลังទៅដល់ទស្សនិកជនมันថាតើរំភើបប៉ុណ្ណាដែរនៅពេលដែលបានយកមកកត់មកជូនមេត្តាភូមិរបស់ខ្មែរយើងសម្រាប់ខ្ញុំគឺខ្ញុំសប្បាយចិត្តខ្លាំងមែនទែនហើយអរគុណទៅកាន់ fan ទាំងអស់ហើយបងប្អូនទាំងអស់ដែលបានតែងតែគាំទ្រដល់ Cambodia ហើយតែងតែចង់ឃើញឆាកចង់ឃើញទង់ជាតិកម្ពុជានៅលើឆាកអន្តរជាតិសម្រាប់ខ្ញុំមានតែពាក្យថាអរគុណហើយនឹងម្រាមដៃ10អរគុណអ្នកទាំងអស់គ្នាទាំងការជួយ vote ហើយនឹងការជួយ like និង share I really love everyone អូនបាទនេះជាដំបូងខ្ញុំមានតែម្រាមដៃ10លើកដៃសំពះពុកម៉ែបងប្អូនទាំងអស់គ្នាសម្រាប់គាំទ្រវិស័យសិល្បៈរបស់យើងកាន់តែរីកចម្រើនហើយខ្ញុំក៏មានអ្វីច្រើនមានតែម្រាមដៃ10លើកដៃអរគុណមែនទែនសម្រាប់កម្ពុជា supportកម្ពុជាយើងអរគុណច្រើនអត់ដឹងនិយាយអីវានេះពេកអ្វីដែលជាការប្រឹងប្រែងរបស់បងទាំងពីរនៅលើឆាកអន្តរជាតិមួយនេះអ្វីដែលប្រឹងប្រែងលើឆាកអន្តរជាតិមួយនេះគឺទុំជាតិកម្ពុជារបស់យើងធ្វើឲ្យយើងមានមោទនភាពយើងអាចនឹងខំប្រឹងប្រែងដើម្បីឲ្យកម្ពុជារបស់យើងទទួលស្គាល់ពិភពលោកបានស្គាល់កម្ពុជាយើងទីដប់អូខេបូនេះសម្រាប់បងវិញបានចូលរួមឲ្យគេខ្លាំងដែរនៅលើឆាកអន្តរជាតិមួយនេះសម្រាប់ខ្ញុំគឺរាល់ activity របស់កម្មវិធីគឺខ្ញុំអត់ដែរឲ្យខកខានទេគឺចូលរួមទាំងអស់ទាំងស្បៃតាពេល breakfast ទៅបីទៅដល់ពេលខ្លះមានអារម្មណ៍ថាចង់កេងខ្លាំងព្រោះអីយើងទៅរៀងអស់កន្លងប៉ុន្តែ breakfast គេកំណត់ម៉ោងហ្មងខ្ញុំត្រូវតែងើបមកញ៉ាំម៉ោងប៉ុណ្ណឹងហើយគ្រប់ពេលដែលខ្ញុំចេញទៅក្រៅក្រៅពីបន្ទប់ដែលខ្ញុំកេងគឺខ្ញុំត្រូវតែស្អាតហើយសម្រាប់ការរៀបចំធៀបទាំងឈុត everything គឺពេលដែលខ្ញុំចេញទៅខ្ញុំចាំពាក្យបងមេខ្ញុំតែងតែប្រាប់ថាពេលដែលចេញទៅក្រៅគ្រប់ពេលគឺត្រូវតែស្អាតហើយ all way ញញឹមសូមឲ្យបងរត់ជួយបញ្ជាក់តិចថាតើចំណាប់អារម្មណ៍នៅពីនេះជាដំបូងអរគុណបងប្អូនសាព័ត៌មានក៏ដូចជា fan ហើយមិត្តភ័ក្តិបងប្អូនពុកម៉ែទាំងអស់គ្នាដែលចូលរួមក្នុងការទទួលដំណើរវិលត្រឡប់មកវិញរបស់កញ្ញាសេរីពេជ្រជាមួយនឹងកំសិតខ្ញុំថ្លែងអំណរគុណខ្លាំងមែនទែនហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលតែងតែគាំទ្រកម្មវិធីប្រកួតទាំងអស់របស់ CM ហើយក៏ដូចជាកម្មវិធីប្រកួតរបស់ស្រីពេជ្រនិងកឹមសិតជាដើមហើយរំភើបខ្លាំងការពុតកម្មវិធីនេះពីដំបូងខ្ញុំផែនទៅចូលរួមប្រកួតប៉ុន្តែដោយសារ organizer គាត់បរួមកម្មវិធីខ្លីហើយចៃដន្យខ្ញុំមានការប្រជុំបន្ទាន់នៅថៃអញ្ចឹងខ្ញុំក៏បកទៅថៃវិញដោយអត់បានទៅចូលរួមជាមួយគាត់ហើយចៃដន្យនៅថៃនោះក៏មានកម្មវិធីប្រកួត Teen Star International 2022ផងដែរហើយថ្ងៃ final ចំថ្ងៃជាន់គ្នាទៀតអញ្ចឹងបានប្រាប់គាត់ដែរអត់បានចូលរួមទេហើយបានតែមើលការ live តែឆាតរាល់ថ្ងៃដូចថ្ងៃទៅដល់ដំបងជេរអត់ឃើញវារុកថតមកអត់ឃើញព័ត៌មានទៅដល់លេខបាត់ឈឹងទាំងពីរនេះសួរទៅដើរលេងមែនហ្នឹងបានប្រាប់គាត់អត់អីទេហើយបានចាប់ផ្ដើមផ្ញើរូបថតផ្ញើអីមកហើយដំណើរការបន្តទៀតតើបាទកម្មវិធីគាត់លឿនរយៈពេលតែ3ថ្ងៃទេអញ្ចឹងពេលវេលាសម្រាប់គាត់អត់មានពេលគ្រប់គ្រាន់ទេគឺបាទបន្ទាប់ពី welcome party ហើយគឺរៀបចំខ្អាវសម្រាប់ប្រកួតជុតតំណាងជាតិហើយជាលទ្ធផលល្អគឺយើងបានដំបូងគេប្រកាសនៅក្នុង top 5ក៏ជាក្តីរំភើបមួយដំបូងបាត់ទៅហើយហើយយប់ឡើងគឺគាត់ត្រូវឆ្លងកាត់វគ្គ deep interviewing ឬក៏ close door interview ជាវគ្គដែលសំខាន់បំផុតហើយខ្ញុំសួរគាត់ខ្ញុំអត់តន់ហ៊ានគេងណានៅថៃមែនប៉ុន្តែតាមដានការងារគាត់ថាមិនដែរគាត់ថាទាំងពីរនាក់គាត់ថាអត់អីទេប៉ុន្តែគាត់នៅដល់ម៉ោង3ភ្លឺព្រោះដើម្បីថតរូបជុំគ្នាជាមួយបែកភាពដតីហើយព្រលឹមឡើងត្រូវងើបរៀបចំខ្លួនដើម្បីប្រកួតផ្ដាច់ព្រាត់ខ្ញុំអត់មានពាក្យអីច្រើនទេហើយនិយាយទៅសម្ដីខ្ញុំអត់សូវជាតុនផ្លូនទេមួយម៉ាត់ឈឺដែរចាជាមួយនឹងកម្មវិធីជាបន្តបន្តទៀតសម្រាប់បងប្អូនតើមានកម្រងអ្វីខ្លះទៀតបងអាចជម្រាបទៅដល់ទស្សនិកជនបន្តិចបន្តពីនេះទៅអ្វីដែលសំខាន់គឺគាត់ទាំងពីរនាក់ត្រូវប្រតិបត្តិខ្លួនជាមួយនឹងការរៀបចំរបស់ organizer នៅប្រទេសម៉ាឡេហើយយើងនឹងពិភាក្សាគ្នាហើយសម្រាប់នៅប្រទេសកម្ពុជាវិញយើងខ្ញុំនឹងជំរុញឲ្យគាត់ទាំងពីរនាក់បន្ត advocacy របស់គាត់ដើម្បីឲ្យមានសកម្មភាពការងារសង្គមឲ្យកាន់តែច្រើនដូចស្រីពេជ្រចឹងគាត់បន្តជំរុញកុមារឬក៏យុវវ័យឲ្យបន្តការសិក្សាកុំបោះបង់ការសិក្សាចោលបាទហើយកំសិតក៏គាត់មានអវកាសីរបស់គាត់ដែរយើងនឹង plan ធ្វើរយៈពេល1ខែម្ដងឬក៏យ៉ាងតិចក៏2ខែម្ដងទៅតាមការងារផ្សេងទៀតបើមិនជាយើងទទួលហើយខ្ញុំជឿជាក់សង្ឃឹមថាពុកម៉ែបងប្អូនទាំងអស់គ្នានឹងគ្រប់គ្រងគាត់ទាំងពីរនាក់ដែល
บานนอมกิตยุไอการไปเชียไอบานดำนางไอการไปเชียไปนี้ยังนั่งบันตอการเงียโรฮอดดัลก็ติดดำนายให้ก็เนยตายบันตอโวกซีก็ดูจีการเงียสังคมนั่งการเงียสละปะบกอดบันตอเตียดให้ยิ่งชี้เจ้าท่าปุกวัดประตบัดบานครูบานล้อปูเป็ดยิ่งไปจูนเตยยิ่งอัดเตยจมูกแต่สายยิ่งชี้เจ้าดูกอดคลังระยะไปมาชนะเชียงได้กอดเตรียมนั่งคือยมจีเจดาซาการพุทธคำตีนั่งเตยทัวตั้งปีจงชนะมนต์ไตดาซาโควิดจังเตยเกย์กอบปีเยี่ยมมาละหนจังดูใจไปจังกอดบานเหาะโจลประกวดมียูนิเวอร์สแคมบอดี้ปีปอนมาเผยมวยบานท็อปเทนหลอดดาวปีปอนเผยปีบานท็อปเทนให้ยมบานปรับกอดปีจำหน่อยสาวได้กอดในควาคาตันติดเตให้กอดพี่เยี่ยมจังในเจลาตาพอลได้แล้วกอดเตยกอดบานปุ่งเทิงครุ่นให้จันเซตกอดจังได้ทัวออยกรมการเงียกระดุยบองโปนอักเนียสมานเลือกปีการรุมเพิงตกโปรไอ้กอดกับทัวร์บานหล่อเดบไว้ได้ตัวบันบานจีวินเนอร์เฟิร์สซาร์นาอัพก็จีเกตยุมมวยทอมเทย์สำหรับกัมพูชียังได้บ่ายมีแต่ก็ได้รุมเพิงดึกคืนจังเหม็นแต่ยอมไม่บองบางคนเนี่ยสัมผัสก็ได้เนี่ยจะรุมคือรุมเพิงให้ตะพนัยเดอะโฮนี่คือจีตะพนัยดำเมียนดำไหลได้เจนปีการปรังไพรระบอบผู้กอดตั้งปีเนี่ยทัวร์ไอ้กัมพูชีการดำเมียนชุมพรบอสมเลยในเลยชาอันตรายเฉียดบ้างสำหรับออกกาพาตะจิ้มมาจำก็ตาพาโอนหนึ่งปลาออกกาในอย่างโดยมันได้ดำไปพรมมเกย์ชุมพรระบอบในกัมพูชีในเลยชาอันตรายเฉียดสมัยย่อมคือย่อมหนึ่งความน้อมเกย์ชุมพรมวยนี้ย่อมหนึ่งประตบัดครูในบ้านละอ้อแต่ก็ต้องวิสัยศิลปะก็โดยเฉียชีวิตต่อครูย่อมหนึ่งประตบัดครูไอ้คลายชีมนุมเนี่ยได้เชี่ยกุมรู้ดาปอนปอนชนนกร้าวก็โดยเฉียยุบเอาไว้จำนวนกลายได้กวาดจังประกวดในขนมกรรมวิธีประกวดสำหรับเซมเซมของใดไปสำหรับเกมโจชัยบอกจะเอาไปประฮาปีกันลึกด้วยและสำคัญสำหรับไปแข่งศึกได้เนี่ยตั้งปีบ้านตึกผู้กบานจำนวนในชัยลุกพีบอกในกรรมเชียร์ตาจนลึกเอาไว้บ้านต้องไว้ใจเลยจะต้องบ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 องจะโดนเชียร์จำนวนกล้าวอย่างกวาดเป็นเตรียมโจมกรรมวิธีประกวดในดีกว่าสมัยย้อมไปได้ย้อมเตอร์ประกวดคือย้อมแม่ลำท่าย้อมอัดเตอร์ดำใบจังชนะให้คือย้อมmake friendship ហើយខ្ញុំ enjoy ជាមួយនឹងកម្មវិធីខ្ញុំគិតថាខ្ញុំធ្វើឲ្យអស់ពីសមត្ថភាពទោះបីលទ្ធផលបែបណាក៏ខ្ញុំត្រូវតែទទួលយកអញ្ចឹងពេលដែលខ្ញុំនៅជាមួយនឹង roommate ក៏ដូចជាបក្ខភាពផ្សេងផ្សេងខ្ញុំលេងជាមួយគាត់ដូចជាបងប្អូនដូចជាមិត្តភ័ក្តិដូចជាគ្រួសារតែមួយអញ្ចឹងពួកខ្ញុំអត់មានអារម្មណ៍ថាពួកគាត់ជាគូប្រជែងមួយខ្ញុំទេប៉ុន្តែគ្រាន់តែនៅលើឆាកវាជាការប្រកួតមួយផ្សេងគ្រាន់តែនៅក្រៅឆាកពួកខ្ញុំគឺស្រឡាញ់គ្នាបាទបងអរគុណច្រើនបងសម្រាប់ខ្ញុំពេលដែលយើងទៅប្រកួតទាំងអស់គ្នាគឺប្រទេសនីមួយៗគឺកាត់គិតថាដូចជា friendship និយាយរួមទៅគឺពួកខ្ញុំគឺគិតថាពួកគាត់គឺជាសាច់ឈាមបងប្អូនតែមួយពេលដែលយើងនៅបន្ទប់ជាមួយគ្នាពួកខ្ញុំស្រឡាញ់គ្នារាប់អានគ្នាមានអីចែកគ្នាញ៉ាំហើយអ្វីដែលសំខាន់ជាងគេពិសេសនោះបណ្ដាំមេខ្ញុំអត់ភ្លេចទេចេញពីបន្ទប់គឺ the best គឺស្អាតស្អាតជានិច្ចគឺកម្ពុជាចេញមកឲ្យដឹងថាយើងពិតជាស្រស់ស្អាតចេញពីខាងក្នុងទាំងបេះដូងទាំងផ្លូវចិត្តអរគុណច្រើនបាទអរគុណច្រើនសូមបញ្ជាក់តទៅទៅនឹងលោកអឹមជីវ៉ាទេដែលជាតំណាងពីខាងហាង PCSNJ នៅក្នុងតំណាងនាមមួយជាអ្នកដែលជួយចូលរួមគាំទ្រមកដល់កម្មវិធីកញ្ញាអៃតតាមានចំណាប់អារម្មណ៍យ៉ាងណាដែរជាមួយនឹងជ័យលាភីមួយនេះតាំងនាមមកខ្ញុំអឹមជីវ៉ាតំណាងឲ្យហាង PCSNJ ដែលមានបងប្រុសចិនសំណាហ្នឹងគឺមានអារម្មណ៍រំភើបសប្បាយរីករាយហើយសូមអបអរសាទរជាមួយនឹងក្រុមហ៊ុនបាទ CIM Model ក៏ដូចជាបងប្អូនទាំងពីរដែលបានទទួលជ័យលាភីមកកាន់ប្រទេសកម្ពុជារបស់យើងខ្ញុំវិញហើយឃើញថានេះវាមិនមែនជាមោទនភាពសម្រាប់ក្រុមហ៊ុនក៏ដូចជាបងប្អូនទេក៏ជាមោទនភាពបងប្រជាជនកម្ពុជាយើងទាំងអស់គ្នាហើយបងប្អូនមួយចំនួនតែងតែលើកឡើងអំពីតកតងទៅនឹងថាអេហេតុអីក៏មីសនេះប្រកួតទៅលើឆាកធំមីសនេះប្រកួតទៅលើឆាកតូចការប្រកួតខ្ញុំចង់បញ្ជាក់បងថាកុំថាឡើយប្រកួតតា20ប្រទេសឬ30ប្រទេសសំបីប្រកួតតាប្រទេសនិងប្រទេសតាប្រទេសឧទាហរណ៍ថាប្រទេសខ្មែរនិងប្រទេសកម្ពុជាមួយប្រទេសវៀតណាមប៉ុន្តែពីរប្រទេសហ្នឹងបើយើងទទួលបានជ័យជំនះក៏យើងអាចចាត់ទុកថាជាតំណាងជាតិដែរវាមិនមែនទៅតែយើងប្រកួតលោឆាកធំធំឬប្រកួតកន្លែងណាដែលពិសេសបានយើងហៅតំណាងជាតិប៉ុន្តែតាប្រកួតតាប្រទេសនិងប្រទេសហ្នឹងបានថាប្រទេសវៀតណាមឬប្រទេសកម្ពុជាតាប្រទេសកម្ពុជាយើងឈ្នះគឺបានថាយើងតំណាងប្រទេសហើយយើងសូមឲ្យបងប្អូនទាំងអស់គ្នាមកគិតថាអេឆាកតូចឆាកធំអីតាប្រកួតនៅស្រុកគេកុំគិតអញ្ចឹងគឺថាឲ្យតែចេញឡើងយន្តហោះផុតពីដីស្រុកខ្មែរវាយវាស់ passport គឺតំណាងឲ្យប្រទេសជាតិកម្ពុជាយើងឲ្យទៅបីឆាកប៉ុណ្ណាក៏ដោយកុំឲ្យមានខ្លះខ្វាត់នោះគ្នាសើចនិយាយទៅក្នុងន័យមួយគេហៅថារិះគន់ជាន់ប្រលិចសូមឲ្យរិះគន់ដើម្បីស្ថាបនាប្រព័ន្ធប្រទេសកម្ពុជាយើងទ្រាំបានប៉ុណ្ណេះបវរកញ្ញាយើងគឺគាត់ខិតប្រឹងប្រែងណាស់ទៅអ្នកខ្លះអត់មានទាំងលុយទៅតាមខ្លួនផងប៉ុន្តែ
มีการสหการจมูกกรมหุ่นจมูกเนี่ยดักน้อมจมูกเองจังเติมบันแต่ตัวพิมพ์จกเจยยังสมอปอสัตโตอันนั้นยังมีแต่ปนนั่งสำนักเอาบองประชันสำนักมาคนคนมาคนคนต่างคนนี้คนองแคมเบอร์เดคนเคยแล้วคนพอปีนี้ดีบ้างเลยจำสมุทรสาคร